បងប្អូនទាំងអស់គ្នាអើយមឹកធំមែនតើនេះរកឃើញហើយបងប្អូនទាំងអស់គ្នាពីរនាក់នេះអ្នកនៅកែបមុំសួស្តីបងបងឯងមកលេងឬមិន មកលេងមក មកលេងអ្នកនៅពេញទេណា បាទ OK តែគាត់ខ្លាំងមែនតើនេះឥឡូវគាត់ហ៊ានញ៉ាំមឹកនេះពីរនាក់10នាទីអ្នកអស់នេះ10នាទីនេះមកមែនការប្រកួតមឹកយៈចាប់ផ្ដើម10នាទី3 2 1បាទពីរនាក់នេះពីរនាក់បាទខ្ញុំសុខចិត្តបូជាកាន់ឲ្យបាទអាយយអូយឆ្ងាញ់បងប្អូននេះឆ្ងាញ់ អូtrời ơi ចុយយ៉ាយ ចាប់យកមាត់ដកចាប់ចាញ់មាត់ដក អូឆ្ងាញ់ហ្មងមកមកយៈបាទការប្រកួតមកយៈបងប្អូនគ្នាដែលមានប្រវត្តិទេបាទអ្នកនៅកែបមានសំណាងបានញ៉ាំមឹកអញ្ចឹងបាទបាទមកលេងកែបក៏បានញ៉ាំមឹកបងប្អូននៅកែបក៏បានញ៉ាំមឹកបាទអូសំខាន់ញ៉ាំមឹកនៅរូបសំណាក់មឹកតែម្ដងបាទអេអេតំណងអាអីបងអើយទូខ្ញុំខ្លះបងបងអើយបងអើយអើយបងអើយបង ចាប់คนខាងតិចចិត្ត អូកាមឹកស្រួលញ៉ាំអីដាក់10បន្តិចខនេះខបាត់ហើយអើយអាអូខេណែណែណែទូតែខ្ញុំតែ5បន្តិចបានទេអូនេះមកហ្នឹងមកគោម្ដងយកឈ្នះមកហ៎ យកឈ្នះ អូ បងបានទីអី មិនបាច់មិនបានទីទេបើដឹងតែចាញ់គេបាត់ហើយបើ10នាទីហើយជាមួយចាំជាក់ស្ដែងមកវីដេអូនេះអត់មានកាត់តទេវីដេអូនេះគឺអត់មានកាត់តតែម្ដងគឺដាក់រាទៅចឹងហ្មងបាទ10នាទី10នាទី9នាទី9នាទីបាទបងពឺតបងពឺតអូអាប៉ែនេះលេងតាពីអត់ថ្មិញនេះអស់ថ្មិញនេះអូ អត់ចូល អោអោតទៅដល់កម្រិត ទឹក អូទឹកអីគេទឹកមាត់អា ទឹកផឹក អូហូរទឹកទៀតអូទឹកទឹកទឹក វានឹងទៅ អូរៀងទៅអាឥឡូវ10នាទីគក់ក្បាលទៅណាអបងប្អូនជួយទិញទឹកឲ្យពីរដងមកបងប្អូនអឺជួយទិញទឹកឲ្យពីរដងមកអូយតំណងបងប្អូនអើយសុខចិត្តធ្វើអ្នកកាន់ចានឲ្យគេនេះខ្ញុំឥឡូវធ្លាក់ខ្លួនមែនទេធ្លាក់ខ្លួនដល់ថ្នាក់កាន់ចានអើយកំសត់ណាស់លោកអើយលោក ចូល អើយកំសត់ណាអូតិចបោះចោលតិចច្រឡំបោះចោលកន្លែងឆ្ងាញ់ហ្នឹងណា អត់ អីយ៉ាអឺអត់5នាទីអត់5នាទីមិន5នាទីអូយតំណងនេះអូនអូនញ៉ាំមកគេអូនឯងញ៉ាំមកគេអូនឯងនៅកែបអត់អត់ជួយ support មួយមកកែបអូនឯង ឥឡូវយកទឹកដែរអី បាទទឹកសុតទឹកសុតទឹកសុត អត់អត់មកឡើយ អត់អីអត់អីទឹកសច្រើនណានៅសច្រើនតែអត់5នាទីណាអ្នកនេះឲ្យវីដេអូនេះឲ្យអ្នកនេះមើលឲ្យតែ5នាទីយ៉ាងក្រោយអត់មានកាត់តវីដេអូមានកាត់តទេតែតែញ៉ាំយកហ្មង មកធំពេក មឹកធំពេកខុសទៀតពូប្រហែលឲ្យមឹកគេធំពេកនិយាយមែនពូមួយនៅក្នុងផ្សារកែបមិញពូឥណ្ឌាបាទពូឥណ្ឌាឲ្យមឹកគេធំធំមួយមឹងពូ1គីឡូជាងអាណាញ៉ាំអស់ពីរនាក់អូបងសច្រើនមែននេះ ទៅហ្នឹង អីទៅទៅណា ក៏ហូបខ្លួនឯងអត់ដឹង អីពូ វាហៅវាអត់ស្រួលលេប អត់ស្រួលលេបទេមកនិយាយក្នុងវីដេអូនិយាយក្នុងអត់ស្រួលលេប ស្រួលលេបបងប្អូនអើយ អីចេះ លើទៅមាត់លើចូល អីចេះអូយពុកម៉ែបងប្អូនអើយនេះមឹករយៈសតប៉ុណ្នេះឯងអត់ប្រាប់ម៉ោងទេ5នាទីទេកុំកុំឲ្យកុំឲ្យភ័យ5នាទីភ័យអីតាអាប៉ែនេះមានធំណែប៉ុន្តែអឺរៀងទៅ ទៅ អឺទឹកសុតទឹកសុតសុតអឺទឹកសុតទឹកសុតសบายបងប្អូនអរគ្នាមកលេងកាបសบาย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 ញ៉ាំអឺបើសិនជាបងឯងញ៉ាំមឹកនឹងអស់ខ្ញុំថែមមឹកឲ្យខាងក្រោយខ្នងនេះមួយទៀតនេះនេះមកខាងក្រោយខ្នងនេះខ្ញុំមកថែមអានឹងធំមួយទៀត មួយមួយ ហ្នឹងហើយ អូយអូយ បាក់លេបមិនដឹងយល់ដល់ បាក់បាក់លេបមែនទេ បាក់លេប អូនោះនិយាយក្នុងកាមេរ៉ាមកបាក់ប៉ុណ្ណាបាក់លេបមក លេបខ្លាំងចង់ចេញមកវិញ ទៅសាប់6ទី អត់ទេអត់ទេអត់ប្រាប់មកក៏ប្រាប់មកប្រាប់មកភ័យឡើយអា ចូលហើយទៅហើយ អេជួយជួយជួយអត់អត់អត់ជប់ទៅមុខហ៎អត់ចាំមិនចឹងអត់ចឹង ទៅ អឺ ចង់ចេញមកវិញ អត់និយាយនិយាយជប់ទៅមុខមែនសោះប៉ុណ្ណឹងសោះប៉ុណ្ណឹងស្ដាយណា ធ្វើម៉េចទៅអត់រួចវាធំពេកហ៎ មកអូនអាចចូលជំនួយមកអូនអាចចូលជំនួយអីចូលជំនួយអត់អត់ទេ OK អឺក្មេងសំបីតែក្មេងវាឃើញមនុស្សចាស់ញ៉ាំវារៀងអីខ្ពើមាត់ហ្នឹងនេះខ្ពើបាទទោះបីជាចាញ់ក៏ដោយអ្នកនរនេះក៏បានទឹកអប់ដែរទឹកអប់ឆាមចុះដល់ស្បែក12ម៉ោងចុះដល់អាវមួយអាទិត្យទិញឥឡូវ free ដល់ជូនទិញមួយថែមមួយដៃមិញក្លិនមឹកមែនបាញ់ឯងក៏អូបលេងក្លិនមឹកហ្មងមិនហីក៏អូបទេ អូប បាទក្លិននឹងចូលចិត្តអត់ចប់លើស្បែក12ម៉ោងចប់លើអាវមួយអាទិត្យបងប្អូនអរគ្នាបងប្អូនអរគ្នាដែលគាត់មកកែបអ្នកនរគ្នាឲ្យស្គាល់កន្លែងខ្ញុំណែនាំឲ្យស្គាល់កន្លែងមួយគឺបងសុខាតាឥណ្ឌាអ្នកនរគ្នាឃើញលក់មឹកលក់អីគ្រប់មុខបងសាច់អាំងគ្រឿងបបែលត្រីបាទត្រីសមុទ្រនិយាយមកទៅមានបកាមានអីមានអីគាត់លក់ដាច់មែនតើហ្មងហើយមឹកមិញណា1គីឡូជាងរបស់គាត់ណាធំមែនតើហ្មងបងគាត់ម្ចាស់ហាងគាត់រៀបចំឲ្យយើងមកឆ្ងាញ់ហ្មងណែបងសួស្តី បាទស្ដីបង ហ្នឹងហើយបងចង់សួរមួយថ្ងៃលក់អស់ប៉ុន្មានមឹក អត់ទៀងបងពីតាមថ្ងៃភ្ញៀវច្រើនលក់អស់ច្រើនហ្នឹង ចា៎ បាទបាទដាច់បាទភ្ញៀវច្រើន ចា បាទ អឺនៅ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 ផ្សារកែបហ្នឹងគេហៅបងអីគេ អឺសុខាហាក្រៅឈ្មោះតានរា អូអ្នកនរនេះចំណាំមុខគាត់ទៅហើយណាគាត់លក់អត់កោហើយនេះ តម្លៃសមរម្យបង ថ្លៃសមរម្យនិយាយមែន បាទ OK អញ្ចឹងបងប្អូនទាំងនេះបើសិនជាគាត់មកកែបកុំភ្លេចមកដល់គ្រូពូសុខាតានរាអ្នកនរនេះនេះកន្លែងរបស់គាត់នេះមានមឹកមានអីចឹងទៅគេមកទិញហោហែហ្មងច្រើនមែនតើបងនេះ លេខទូរស័ព្ទ097 អើបងសុំដាក់លេខទូរស័ព្ទមួយមក លេខទូរស័ព្ទ097 273 66 9គុត OK លេខទូរស័ព្ទសុំបងនេះ 097 273 66 9គុត អូ07 273 66 9គុត097 OK កុំភ្លេចណាមកលេងកែបជួយញ៉ាំមឹកកែបផងនេះអូញ៉ាំមួយ free មួយ free អាធំនេះហ្មង bye bye មកនេះមួយឆ្នាំហូមអូ bye bye.